ញ្ញាធននៅខណ្ឌពោធិ៍សែនជ័យបានចុះបិទទីតាំងខារ៉ាអូខេចំនួន4កន្លែងក្រោយបង្កចំនួនអនាធិបតេយ្យកាលពីរសៀលថ្ងៃទី5ដុល្លារម្សិលមិញអញ្ញាធរខណ្ឌពោធិ៍សែនជ័យបានចុះបិទទីតាំងខារ៉ាអូខេចំនួន4ទីតាំងស្ថិតនៅតាមបណ្ដោយផ្លូវ2004ស្ថិតនៅភូមិត្រពាំងលវីសង្កាត់កាកាបខណ្ឌពោធិ៍សែនជ័យក្រោយពីទីតាំងខារ៉ាអូខេទាំង4នោះគឺបង្កចំនួនគប់គ្នាដណ្ដើមមួយទីតាំងខារ៉ាអូខេទាំង4កន្លែងនោះមានទី1គឺមានឈ្មោះថា New Sky KTV បាទ New Sky KTV ខ្មែរគេហៅថាខារ៉ាអូខេមេឃថ្មីណាបើប្រែខ្មែរណាទី2គឺអង្គរខ្មែរទី3គឺសបាយរាត្រីនិងទី4 Blue Town នៅក្នុងការចុះបិទទីតាំងខារ៉ាអូខេទាំង4ទីតាំងនេះគឺអាជ្ញាធរបានដកហូតនៅសម្ភារៈមួយចំនួនរួមមានទូរទស្សន៍ LCD 2គ្រឿងអំភ្លីចំនួន4ក្បាលចាក់ CD បាទចំនួន2និងមីក្រូហ្វូនបាទហៅមីក្រូហ្វូនណាចំនួន1ការដកហូតនៅសម្ភារៈរបស់អាជ្ញាធរនេះត្រូវបានគេឃើញថាដកហូតតែទីតាំងខ្លះប៉ុណ្ណោះចំណែកទីតាំងខ្លះទៀតមិនបានដកហូតនោះឡើយ